tay kê mơ mô rô khnhôm kê kết hà rô khnhôm chì mân ưu xa hoa mân đẹp miên chất mô nâng snai hà xong xa mô đô bì bây có xong tô tay mô srei tên ngọc nìa tại rô khnhôm miên chất rô lãnh vịt vệ tênh tệ thuở bùa nèng krom kìa ដើមបណែតព្រោះតែខ្ញុំដល់ពេលនេះតែខ្ញុំដឹងខ្លួនស្ដាយក្រោយពួកអស់ហើយក៏មិនដឹងធ្វើយ៉ាងណាពេលនេះជួមឈ្មោះខ្លាចជាមនុស្សប្រងសាវាក៏មិនដឹងធ្វើយ៉ាងណាពួកអស់ហើយបើសិនអាចឲ្យពេលវេលាត្រឡប់ក៏មិនធ្វើខ្លួនឲ្យថោកទាបបែបនេះឡើយ bà miên ao càng ngờ rút nhau mãi bỏ ra có mình bần đau yêu chất này kịp để bà đang ngọt tay chọc chú xa hoa បើរឿងថាមានថ្ងៃនេះក៏មិនបណ្ដោយឲ្យបែបនេះឡើយទម្រង់ដឹកមានថ្ងៃនេះប៉ុន្តែគ្រប់យ៉ាងហួសពេលអស់ហើយបើត្រឹមដែរយំស្ដាយក្រោយមិនដឹងធ្វើយ៉ាងណាឡើយមានតែទ្រាំបណ្ដោយជួបឈ្មោះជាមនុស្សសោះធ្លាប់តែពីមុនមានមនុស្សស្រីនៅច្រើនគេកោតតែពេលនេះមនុស្សល្អអខ្ញុំធ្វើឲ្យបាត់បង់ហើយបើឲ្យទាញវេលាថយក្រោយក៏មិនបណ្ដោយឲ្យបែបនេះឡើយតែពេលនេះក្រុមយ៉ាងត្រឹមស្រមៃ ពេលនេះតែខ្ញុំដឹងខ្លួនស្ដាយក្រោយហួសអស់ហើយក៏មិនដឹងធ្វើយ៉ាងណាពេលនេះជួមឈ្មោះខ្លាចជាមនុស្សប្រងសាវាក៏មិនដឹងធ្វើយ៉ាងណាពួកហួសអស់ហើយបើសិនអាចឲ្យពេលវេលាត្រឡប់ក៏មិនធ្វើខ្លួនឲ្យថោកទាបបែបនេះឡើយបើមានឱកាសងើយរូបខ្ញុំបាយបកក្រោយក៏មិនបណ្ដោយឲ្យចិត្តស្នេហ៍គេប្រដេប្រដា នំតែជប់ឈ្មោះស្វាមីតែខ្ញុំនឹងខ្លួនស្ដាយក្រោយហួសអស់ហើយក៏មិនដឹងធ្វើយ៉ាងណាពេលនេះជួមឈ្មោះខ្លាចជាមនុស្សប្រងសាវាក៏មិនដឹងធ្វើយ៉ាងណាពួកហួសអស់ហើយបើសិនអាចឲ្យពេលវេលាត្រឡប់ក៏មិនធ្វើខ្លួនឲ្យថោកទាបបែបនេះឡើយបើមានឱកាសងើយរូបខ្ញុំបាយបកក្រោយក៏មិនបណ្ដោយឲ្យចិត្តស្នេហ៍គេប្រដេប្រដា